លេខទាញមក ញោម មកចាប់ កប់លើ ចាំមកទៀត ចាប់ជាងចាប់គ្នា មកជួយយកក្បាលមកចាប់កណ្ដាលមក ចាប់កណ្ដាល ជួយក្បាលកណ្ដាល អូគូរានចាប់កតុយ មកមកមកចាប់ អាច ថាអើយគុណអានចាប់កតុយអត់ចាប់ ប្រហែលជា20គីឡូ អេកុំកុំទៀតមកមកមកនិយាយសិនចេះ និយាយសិនមក ជាមួយផ្លាអឺមកមកមួយពីរបី ចាំចាំចាំលែ ចូលហ្វូល សុំ ហើយហ្វូលហើយហ៎បលហើយហ្វូលហើយ នេះនេះនេះមកនេះកណ្ដាលលុបលុបលុបអង្គចេញ ណាចាប់នេះ លោកអង្ការ សូមក្រាបថ្វាយបង្គំកណាគុណចាស់គ្រប់អង្គចម្រើនពរញញាតពុទ្ធបរិស័ទប្រុសស្រីទាំងអស់នៅក្នុងប្រទេសក្រៅប្រទេសនឹងយនេះគឺម៉ោង5អឺប្រសងរួមជាមួយគណៈកម្មការបងខាងសឹករងខេត្តបានប្រឡែងពោះខ្លាន់អស់មួយក្បាល20គីឡូបាទញោមគាត់យកមកប្រគេនប្រគេនព្រះសង្ឃ20គីឡូអាហ្នឹងអាចនេះបានគឺក្នុងល្ងាចនេះថ្ងៃទីថ្ងៃច័ន្ទអពីកើតខែមិញឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវថ្ងៃទី23ខែមករាឆ្នាំ2023បានប្រឡែងពោះថ្លាន់មួយក្បាលទម្ងន់20គីឡូញាតិញោមឲ្យអភ័យទាននៅក្នុងព្រៃសហគមន៍សង្ឃរុក្ខវ័នដែលជាព្រៃដឹកនាំការពារដោយព្រះសង្ឃហើយសូមញោមញាតកណាគុណចាស់ទាំងអស់ចូលរួមក៏ការពារព្រៃហើយនិងសត្វមិនថាសត្វពស់ឬក៏សត្វប្រភេទអ្វីផ្សេងផ្សេងទេគឺដើម្បីទុកជាតំណាងជាតិរបស់ខ្មែរយើងទាំងអស់គ្នាមិនសម្រាប់អ្នកណាទេយើងជួយចូលរួមការពារបាទសត្វដែលនៅក្នុងព្រៃនេះបានបង្ហើយថាសត្វអន្សងបានរបួសមួយក្បាលកំពុងតែជាបាលអាហ្នឹងគឺសូមញាតិញោមអនុមោទនាបាទអនុមោទនាកលេងសត្វពស់ខ្លាំងបាទទម្ងន់ហេកំសឹងកំសឹងទម្ងន់20គីឡូ20គីឡូអាមកមួយពី3បោះ មើលទៅទៅ ទៅអើយទៅអើយទៅទៅ អត់ទៅអត់ទៅណាទេ ទៅមីទៅពីរឿង សេរីភាពឯនៅនេះហើយបងកុំលោកអើយអត់មិនខំញោមថ្លៃញោមថ្លៃមុំ ចូលនឹងគណៈកម្មការការប្រឡែងពោះខ្លាំងមួយក្បាលដែលមានទម្ងន់ប្រហែលជា20គីឡូ 20គីឡូ នេះគេវាអត់ទៅណាទេនៅបាក់ ទាញ ហើយវាអស់កម្លាំង គេតវិញគេវិញ នេះគឺអឺនឹងថ្ងៃទី23ខែមករាឆ្នាំ2023តទៅគឺ នេះអាប៉ុណ្ណេះដាក់ទៅ ការបាទការប្រឡែងពោះខ្លាំងមួយក្បាលដែលមានទម្ងន់ប្រហែលជា20គីឡូនៅក្នុងថ្នាក់ការកណ្ដាលសង្ឃគមរុក្ខវិនខេត្តឧត្តរមានជ័យនេះគឺលេងសត្វឲ្យមានសេរីភាពក្នុងការរស់នៅទៅតាមអឺធម្មជាតិរបស់វាតែធំនេះ ណូ លឿនគ្រឿងទៅ នេះគឺមិនដឹងទៅដល់ណាទៅអត់ តិចហើយតិចតិច នៅអត់ទៅ បោះមិនស្អែក ទៅអាចាំចាប់ចាប់ចាប់យូរទៅ នេះណា អត់និយាយមួយថ្ងៃទៅបាត់ទៅទៅទៅ ក្បាលហ្នឹង ទៅ